ឥឡូវពួកយើងបន្តមកដល់វីដេអូទី2ដែលខ្ញុំនឹងបង្ហាញអំពីរបៀបក្នុងការបង្កើតអក្សរតែម្ដងហើយយើងចាប់ផ្ដើមជាមួយនឹងកម្មវិធីមាន2កម្មវិធីរបស់យើងគឺយើងមាន Adobe Illustrator ហើយនិង Adobe Photoshop តោះឥឡូវនេះយើងអនុវត្តការបង្កើតពុម្ពអក្សរជាមួយនឹងកម្មវិធី Illustrator ជាមុនសិនយើងត្រូវបើកកម្មវិធី Font Creator មកហើយយើងទៅបើក Font បណ្ឌិតដែលខ្ញុំបានតម្លាក់ link ឲ្យខាងក្រោមហ្នឹងហើយយើងចូលទៅធ្វើការបើកពុម្ពអក្សររបស់យើងមុននឹងចាប់ផ្ដើមខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាបានដឹងតិចយើងអាចសង្កេតឃើញហើយបើយើងនិយាយពីការធ្វើព្យញ្ជនៈខ្មែរអក្សរខ្មែរគឺវាមានទំហំខុសគ្នាមានកខគោបែបនេះគឺវាប៉ុនគ្នាទាំងអស់គ្នាអាចមើលយល់ហើយកខគោងចឆជហ្នឹងគឺទំហំវាតាមប៉ុណ្្នឹងទេប៉ុន្តែអក្សរខគឺវាមាន12អញ្ចឹងបានន័យថាអក្សរខវាអាចនឹងស្មើក2ដងដើម្បីផ្គុំទៅជាអក្សរខអញ្ចឹងទំហំអក្សរនីមួយៗគឺវាមានទំហំខុសគ្នាដូចជា3ទៅ4ប្រភេទដូចជាអក្សរឈរនេះក៏វាធំអក្សរឈរអាចនឹងធំប៉ុនអក្សរណហើយអក្សរនេះគឺស្មើនឹងអក្សរញឥឡូវយើងចាប់ផ្ដើមក្នុងការបង្កើតអក្សរកជាមុនសិនអញ្ចឹងអ្នកទាំងអស់គ្នាចុចនៅលើអក្សរកមកចុចលើវា2ដងហើយយើងនឹងបានផ្ទាំងមួយនេះបន្ទាប់មកយើង select វាទាំងអស់យើងចុច Control A ក៏បានក៏យើង select វាទាំងអស់មកបែបនេះមកហើយយើងចុច Control C នៅក្នុង keyboard របស់យើងដើម្បី copy វាហើយយើងចូលនៅក្នុង Illustrator យើងបង្កើត Excel ថ្មីមួយ Artboard ថ្មីយើងយកទំហំ18គុណនឹង18ទៅហើយយើងរើសទំហំ18គុណនឹង18យើងអាចរើស point ក៏បានរើស pixel ក៏បានដែរអត់បញ្ហាទេតែយើងប្រើ point ហើយយើងយក OK បន្ទាប់មកយើងបានកណ្ដាលកិច្ចការហើយយើងត្រូវ Control V វាដើម្បីទម្លាក់អក្សរកបញ្ចូលហើយអក្សរករបស់យើងវាជាលក្ខណៈ stroke យើងគ្រាន់តែបំពេញវាជា fill color វិញមក fill វាជា color ហើយដោះ stroke ចេញវិញបែបហ្នឹងអញ្ចឹងពេលនេះពេលដែលយើងធ្វើបែបហ្នឹងអក្សរកនៅក្នុង Adobe Illustrator យើងហើយនឹងនៅក្នុង Font Creator នេះគឺមានទំហំប៉ុនគ្នាវាជាវិធីសាស្ត្រលឿនមួយដែលខ្ញុំទើបតែរកឃើញដែរនៅពេលដែលយើងធ្វើក្នុងនេះឲ្យស្អាតទៅយើងមិនបាច់ខ្វល់ក្នុងការសេរីទំហំនៅក្នុងនេះម្ដងទៀតទេយើងគ្រាន់តែធ្វើហើយយើង copy វាមក Control C វាទៅដាក់នៅក្នុងនេះ Control V មកអញ្ចឹងយើងនឹងបានអក្សរកដែលមានទំហំប៉ុនគ្នាតែម្ដងអត់បាច់ហត់សេរីទំហំនៅក្នុង Font Creator នេះម្ដងទៀតទេអញ្ចឹងអ្នកទាំងអស់គ្នាពេលដែលធ្វើបែបហ្នឹងហើយយើងចាប់ផ្ដើមអនុវត្តមកបន្ទាប់ទៀតទម្លាប់ដែលខ្ញុំធ្វើគឺខ្ញុំត្រូវធ្វើការក្រិតម៉ែត្រវានៅក្នុង Illustrator Font Creator នេះយើងទុកវាមួយឡែកសិនទៅព្រោះថាពេលនេះជាពេលដែលយើងត្រូវតែច្នៃអក្សររបស់យើងសិនចាំយើងខ្វល់អំពីការដាក់បញ្ចូលវានៅក្នុង Font Creator អ្វីដែលសំខាន់គឺការច្នៃអក្សរឲ្យបានស្អាតហើយមើលទៅមានរបៀបអញ្ចឹងដល់នេះយើងនៅធ្វើការដាក់ម៉ែត្រក្រិតបន្ទាត់របស់វាដើម្បីឲ្យយើងធ្វើអក្សរផ្សេងៗទៀតវាប៉ុនទំហំគ្នាស្រស់ស្អាតអញ្ចឹងយើងបើក ruler របស់ Illustrator មកបើក ruler Control R ហើយយើងទម្លាក់វាអ្នកទាំងអស់គ្នាគោតែកុំ scale នេះអីយើងកុំ select វា scale វាបរិយអីព្រោះថានេះវាជាទំហំដែលចេញពី Font Creator តែម្ដងអញ្ចឹងយើងទម្លាក់បន្ទាត់របស់យើងអូសបន្ទាត់មកយើង snap វាក្បាលសក់គឺត្រឹមហ្នឹងខ្ញុំបើកបន្ទាត់សិនឲ្យបានបើកបន្ទាត់យីរួមយើងក្រិតត្រឹមណាដែលជាចំណុចដែលយើងគួរតែធ្វើយើងត្រូវធ្វើយើងត្រូវក្រិតវាដើម្បីឲ្យមានភាពស្មើគ្នាបែបនេះឥឡូវបន្ទាប់ពីយើងបានក្រិតຂະຫນាតវាហើយដល់ពេលដែលយើងត្រូវធ្វើការបង្កើតអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើការបង្កើតអក្សរដែលពីកដល់អហើយអ្នកទាំងអស់គ្នាមកមើលត្រង់គ្នាសិនយើងឃើញថាអក្សរកគឺយើងអាចប្រើប្រាស់ຂະຫນាតនឹងបានអក្សរកខគោអក្សរណាដែលមានទំហំប៉ុនអក្សរកគឺយើងអាចធ្វើវានៅក្នុងຂະຫນាតក្រិតនេះបានឃើញទេអញ្ចឹងការធ្វើគឺបែបហ្នឹងការនេះក្រិតម៉ែត្រហើយយើងចាប់ដាក់អនុវត្តក្នុងការធ្វើតែម្ដងអញ្ចឹងការធ្វើខ្ញុំអត់បង្ហាញទេព្រោះវាជាភាពច្នៃប្រឌិតរៀងខ្លួនខ្ញុំគ្រាន់តែប្រាប់ដំណើរការនៃការធ្វើវានៃការបង្កើតវាអញ្ចឹងអ្នកទាំងអស់គ្នាបំបែកក្បាច់ទៅខ្លួនឯងទៅហើយច្នៃប្រឌិតទៅខ្លួនឯងទៅផលិតជាអក្សរដែលជាចំណងចំណូលចិត្តរបស់យើងហើយយើងអាចចែករំលែកគ្នាក្នុងការប្រើប្រាស់យើងគិតថាស្អាតបែបណាក៏យើងធ្វើបែបហ្នឹងទៅហើយការធ្វើអក្សរនេះគឺទំហំអក្សរកវាមានច្រើនតួមែនទែនដែលមានទំហំប៉ុនអក្សរកហើយវាមានទំហំបន្ទាប់ទៀតគឺទំហំអក្សរខអញ្ចឹងអក្សរខវាស្មើនឹងកបូកចូលគ្នា2ដងហើយវាស្មើប៉ុណ្ណឹងអញ្ចឹងនៅក្នុងការបង្កើតអក្សរខអ្នកទាំងអស់គ្នាត្រូវធ្វើការ
អានវត្តដូចមិញទៅគឺយើងចុចអក្សរខូមកហើយយើង select វា copy វាទៅដាក់ក្នុងអានេះអញ្ចឹងខ្ញុំណែនាំខ្ញុំចង់ឲ្យយោបល់ថានេះអ្នកទាំងអស់គ្នាគួរតែធ្វើទំហំនឹងឲ្យហើយម្ដងទៅទំហំណាដែលប៉ុនគ្នាគឺយើងធ្វើវាហើយម្ដងចាំយើងទៅទម្លាក់នៅទំហំអក្សរបន្ទាប់ទៀតដូចជាអក្សរខូនេះគឺវាជាទំហំមួយទៀតអញ្ចឹងយើងមកមើលជុំគ្នាបន្តិចថាតើក្នុងអក្សរខ្មែរវាមានទំហំផ្សេងគ្នាប្រមាណបែបអញ្ចឹងយើងគិតថាកទំហំបែបអក្សរកគឺមានមួយបែបហើយទំហំបែបអក្សរខូអញ្ចឹងទំហំបែបអក្សរខូវាមានអក្សរអីខ្លះវាអាចមានអក្សរយោអក្សរខូហើយនឹងអក្សរសហើយអក្សរឡូអញ្ចឹងវាអាចមាន4អក្សរទៀតដែលមានទំហំប៉ុនគ្នាបែបនេះហើយមួយទៀតយើងមានអក្សរទី3ទំហំទី3គឺមានអក្សរឈោអក្សរណប៉ុណ្ណឹងហើយមួយទៀតយើងមានទំហំទី4នោះគឺអក្សរដូអក្សរថូហើយនិងអក្សរញូអញ្ចឹងទំហំរបស់ការធ្វើភាសាខ្មែរយើងគឺមានទំហំ4យើងនិយាយពីព្យញ្ជនៈក្រៅពីហ្នឹងទៅខាងក្រោមវាអត់មានអក្សរណាទំហំផ្សេងលើពីហ្នឹងទេអានេះគ្រាន់តែជាយើងធ្វើជាស្តង់ຂະຫນាតស្តង់ដាមួយដែលជាព្យញ្ជនៈរបស់យើងរួចរាល់គឺយើងអាចបំបែកយកវាទៅធ្វើតខាងក្រោមនេះបានហើយអញ្ចឹងខាងក្រោមនេះវាអត់មានអីពិបាកទេប៉ុន្តែវាគ្រាន់តែចំណាយពេលអញ្ចឹងពេលដែលយើងធ្វើព្យញ្ជនៈនឹងហើយពីកដល់អគឺយើងយកវាទៅដាក់ copy ចូលគ្នាជាមួយនឹងស្អីបែបហ្នឹងជាក្រោមអញ្ចឹងម្ដងទៀតយើងមានទំហំអក្សរ4អ្នកទាំងអស់គ្នាទៅធ្វើវាមកប្រភេទដែលបានហើយម្ដងទៅចាំយើងទៅធ្វើប្រភេទទី2ទី3ទី4បន្តទៀតអញ្ចឹងអស់ហើយនេះគឺជាដំណើរការនៃការធ្វើអក្សរខ្មែរហើយនៅក្នុងកម្មវិធី Illustrator ឥឡូវនេះយើងចាប់ផ្ដើមក្នុងការបង្កើតអក្សរនៅក្នុងកម្មវិធី Adobe Photoshop ម្ដងអញ្ចឹង Illustrator យើងបានដឹងពីដំណើរការវាហើយឥឡូវយើងធ្វើការជាមួយ Photoshop វាអត់ខុសគ្នាជាមួយនឹង Illustrator ទេយើងចូលទៅកាន់ Font Creator មកហើយយើងទៅចាប់ផ្ដើមជាមួយតួអក្សរណាដែលយើងធ្វើអញ្ចឹងមិញខ្ញុំយកកហើយឥឡូវខ្ញុំសូមយកខូម្ដងចុះយកខូហើយយើង select វាទាំងអស់យើង Ctrl C តោះមកយើងចូលក្នុង Photoshop ហើយយើងត្រូវធ្វើការបង្កើតกระดาษថ្មីមួយដូចគ្នាយើងចូល File New បន្ទាប់មកយើងប្រើទំហំតែមួយទៅយើងប្រើ18ហ្នឹងអូខេហើយយើងយកអូខេមកបន្ទាប់ពីយើងបានកระดาษកិច្ចការមួយរួចរាល់ហើយយើងត្រូវ Ctrl V វិញវាមានលោតប្រអប់មួយសួរយើងថាយើងចង់ pass យើងចង់ទម្លាក់ការងាររបស់យើងហ្នឹងជាអីជា shape វាមានជា shape layer ដែលវា select ឲ្យមាន pass មាន pixel ហើយមាន smart object អញ្ចឹងនៅត្រង់កន្លែងហ្នឹងខ្ញុំអ្នកទាំងអស់គ្នារើសគួរតែរើស shape layer ក៏បានយើងរើសជា pass pixel ក៏បានដែរនិយាយរួមទៅ4នេះគឺមានជម្រើសដូចគ្នាជម្រើសល្អដូចគ្នាប៉ុន្តែខ្ញុំចូលចិត្តប្រើ shape layer វាស្រួលក្នុងការដូរពណ៌អញ្ចឹងខ្ញុំយក shape layer ហើយចុច OK ពេលហ្នឹងយើងមើលថា shape យើងវាអត់មានទេដោយសារ background នេះគឺពណ៌សយើងគ្រាន់តែបិទ background ទៅយើងឃើញអក្សរខូយើងបើក background វិញទៅហើយយើងរើសយកពណ៌ខ្មៅវាអក្សរយើងពណ៌ខ្មៅបែបហ្នឹងបាទនេះហើយបន្តមកទៀតយើងធ្វើការគូសក្រិតខ្នាតវាដូចគ្នាដែរនៅក្នុង Photoshop យើង Ctrl R មកហើយយើងទម្លាក់ខ្នាតវាដើម្បីយើងទុកវាជាគំរូក្នុងការធ្វើអក្សរ snap វាអញ្ចឹងយើងគូសក្រិតឲ្យត្រូវគូសក្រិតឲ្យអស់ឲ្យត្រឹមត្រូវតាមអក្សរដើមមកគេដើម្បីយើងធ្វើទៅកុំឲ្យវាខុសទំហំដោយសារការធ្វើនេះវាជាការធ្វើចាប់ផ្ដើមលើកទី1របស់យើងអញ្ចឹងយើងកុំទាន់អាលបំបែកក្បាច់អីយើងរៀនធ្វើតាមក្បាច់ដែលអក្សរគេដើមមានសិនគ្រាន់តែថាយើងចង់ឲ្យមានជា style របស់យើងអូខេអញ្ចឹងបើក background វិញហើយជា background ពិបាកមើលពេកខ្ញុំដូរ background ថ្មីដោយសារ background សវាចាំងភ្នែកតែយកវាងាត់តិចមកយេឥឡូវយើងបានហើយតោះមកអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការរចនាទៅរចនាវាទៅតាមក្រិតរបស់យើងយកអក្សរខូដើមមកគេជាគំរូហើយយើងធ្វើការរចនាអញ្ចឹងការរចនាអក្សរខូទំហំអក្សរខូដូចយើងនិយាយគ្នាមិញហ្នឹងមានអក្សរមួយអ្នកទាំងអស់គ្នាកុំច្រឡំអក្សរញូនេះមិនមែនទំហំអក្សរខូទេណាអក្សរញូគឺទំហំវារាងធំជាងអក្សរខូបន្តិចនេះវិញេកគ្នាបន្តិច
តែបើយើងចង់លួចវាយើងលួចពីអក្សរខូក៏បានដែរប៉ុន្តែកុំឲ្យមានបញ្ហាខ្ញុំឲ្យយោបល់ថាមិនបាច់ទេអក្សរខូយើងធ្វើទៅលើអក្សរខូធ្វើលើអក្សរយោអក្សរឡូនិងអក្សរសប៉ុណ្្នឹងបានហើយព្រោះថាអក្សរញោនេះយើងទុកធ្វើវាជុំគ្នានៅក្នុងខ្នាតជាមួយនឹងអក្សរដូទៅហ្នឹងចឹងមាន4អក្សរហ្នឹងគឺធ្វើវានៅក្នុងខ្នាតអក្សរខូហើយអីទៀតកចេះតិចនេះមួយហ្នឹងគឺយើងធ្វើនៅក្នុងខ្នាតតែមួយគ្នាវារាល់អញ្ចឹងពេលដែលយើងធ្វើ complete save ជាការងារ project Photoshop ឬក៏ Adobe Illustrator រឿងពីខ្លួនផងព្រោះថាការពីកន្លងកុំឲ្យបាត់បង់ឥឡូវនេះខ្ញុំបានបង្ហាញអំពីដំណាក់កាលនៅក្នុងការបង្កើតអក្សរទៅលើពីរកម្មវិធីហើយយើងមានកម្មវិធី Illustrator ហើយនិងកម្មវិធី Photoshop អញ្ចឹងដំណើរការនៃការធ្វើគឺវាដូចតែគ្នាទេប៉ុន្តែអ្វីដែលខុសគ្នាទៅមុខទៀតហ្នឹងគឺតើយើងអាចបង្កើតអក្សរនៅលើកម្មវិធីមួយណាដែលមានភាពងាយស្រួលជាងហើយចំពោះការយកវាទៅដាក់នៅក្នុងកម្មវិធី Font Creator យើងនឹងជួបគ្នានៅក្នុងវីដេអូបន្ទាប់ទៀតដែលខ្ញុំនឹងលម្អិតនៅក្នុងការយកទៅដាក់វាប៉ុន្តែអ្វីដែលយើងត្រូវខ្វល់នៅពេលនេះគឺអ្នកទាំងអស់គ្នាត្រូវតែបង្កើតយ៉ាងម៉េចឲ្យបានជាទម្រង់អក្សរណាមួយមកទម្រង់អក្សរដែលយើងស្រឡាញ់មកហើយយើងរកភាព unique របស់អក្សរយើងធ្វើវាឲ្យអស់ព្យញ្ជនៈយើងមិនទាន់ខ្វល់ព្យញ្ជនៈជើងទេមិនទាន់ខ្វល់ស្រៈអីទេយើងធ្វើតែព្យញ្ជនៈឲ្យស្អាតសិនមកបែបហ្នឹងហើយយើងកុំទាន់អាចគិតពួកនេះអីព្រោះនាំទៅគិតឥឡូវហ្នឹងនាំទៅពួកឲ្យយើងហ្នឹងបាក់ទឹកចិត្តខ្ជិលលេងចង់ធ្វើឬសារវាច្រើនណាច្រើនអញ្ចឹងយើងកុំទាន់អាចមើលឡាច្រើនការងារធំយើងមើលតិចយើងមើលតិចធ្វើតិចម្ដងមួយជំហានយើងអាចជួយបានហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងឯងអ្វីដែលខ្ញុំអាចចែករំលែកបានជាដំណាក់កាលក្នុងការធ្វើហើយ complete save project វាទុកដើម្បីយកវាទៅដាក់ក្នុង Font Creator ផងហើយយើងជួបគ្នានៅវីដេអូទី3ដែលខ្ញុំនឹងបង្ហាញអំពីការយកការងារអក្សររបស់យើងនៅក្នុងកម្មវិធីទាំងពីរនេះចូលក្នុង Font Creator ហើយអរគុណអ្នកទាំងអស់គ្នាបាយបាយ